លោកសិង្ហជនជីតិមេត្រីបើតាមសេចក្តីប្រកាសព័ត៌មានរបស់กระทรวงការបរទេសដែលបានដាញ់ព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី9ខែមេសាឆ្នាំ2020បានឲ្យដឹងថាអបនាយរដ្ឋមន្ត្រីប្រសខុនរដ្ឋមន្ត្រីกระทรวงការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសម្រាប់សម្ព្រោអាស៊ានស្ដីពី COVID-19 ជាមួយរដ្ឋមន្ត្រីការបរទេសអាស៊ានដទៃទៀតតាមរយៈ Video Conference នៅទីស្តីការกระทรวง នៅថ្ងៃទី9ខែមេសាឆ្នាំ2020អបអនិជនរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសម្របសម្រួលអាស៊ានស្ដីពី Covid-19 ជាមួយរដ្ឋមន្ត្រីការបរទេសអាស៊ានដទៃទៀតតាមរយៈប្រព័ន្ធវីដេអូនៅទីស្ដីការក្រសួងកិច្ចប្រជុំក្រុមប្រឹក្សាសម្របសម្រួលអាស៊ានស្ដីពី Covid-19 តាមរយៈប្រព័ន្ធវីដេអូនេះបានធ្វើឡើងស្របតាមគំនិតប្តូជបដាមរបស់សាធារណរដ្ឋសង្គមនិយមវៀតណាមដែលជាប្រធានអាស៊ាន ឆ្នាំ2020នេះបើយងតាមសេចក្តីប្រកាសព័ត៌មានរបស់กระทรวงការបរទេសដែលបានបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេស ASEAN ទាំងអស់បានធ្វើការពិភាក្សាផ្លាស់ប្តូរយោបល់អំពីវិធានការឆ្លើយតបរួមរបស់ ASEAN ចំពោះការផ្ទុះឡើងយ៉ាងឆាប់រហ័សនៃ COVID-19 ក៏ដូចជាដើម្បីត្រៀមរៀបចំកិច្ចប្រជុំកម្ពុជា ASEAN ពិសេសនិងកិច្ចប្រជុំកម្ពុជា ASEAN បុក3ពិសេសស្ដីពី COVID-19 ដែលកំពុងនឹងរៀបចំឡើងនាពេលឆាប់ៗខាងមុខនេះបើតាមសេចក្តីប្រកាសព័ត៌មាន ដល់ដែលបានអិដឹងថាកិច្ចប្រជុំនេះជាចំភិនមួយយ៉ាងសំខាន់សម្រាប់សកម្មភាពរួមគ្នារបស់អាស៊ានក្នុងការឆ្លើយតបទៅនឹងវិបត្តិសុខាភិបាលពិភពលោកដែលកំពុងកម្រៀមកំហែងដោយ COVID-19 និងដើម្បីពង្រឹងភាពរងមាំរបស់អាស៊ានផងដែរ